symptoms រោគសញ្ញានៃជំងឺចំនួន26ជាភាសាអង់គ្លេស restlessness ការខ្វះឬការមិនអាចសម្រាកបានព្រោះមានអារម្មណ៍តានតឹងឬអផ្សុក feeling on edge ការមានអារម្មណ៍ភ័យព្រួយ feeling worried ការមានអារម្មណ៍បារម្ភ inability to concentrate ការមិនអាចផ្ដោតអារម្មណ៍លើអ្វីមួយ inability to stay awake ភាពមិនអាចនៅដោយមិនគេងបានមានន័យថាងងុយគេងរហូត feeling nauseous ការមានអារម្មណ៍ចង់ក្អួត muscle tension ភាពតានតឹងសាច់ដុំ muscle aches ការឈឺសាច់ដុំ sweating ការបែកញើស looking flushed ការឡើងក្រហមនៃមុខឬស្បែកនៅពេលដែលយើងខឹងឬក៏មានជំងឺ heart palpitation ការលោតខ្លាំងឬលឿនខុសពីធម្មតានៃបេះដូងដែលជាធម្មតាធ្វើឲ្យយើងចាប់អារម្មណ៍ពីវា increased heart rate ការកើនឡើងនៃចង្វាក់បេះដូង shaking trembling ពាក្យទាំងពីរនេះមានន័យថាការញ័រ shortness of breath ការដកដង្ហើមខ្លីៗ difficulty breathing ភាពពិបាកក្នុងការដកដង្ហើម chest pain ការឈឺចាប់ក្នុងទ្រូង discomfort ភាពមិនស្រួលក្នុងខ្លួនឬភាពមិនស្រួលក្នុងចិត្ត upset stomach ភាពមិនស្រួលក្នុងពោះ abdominal pain ការឈឺក្នុងពោះ chills ការមានអារម្មណ៍ព្រឺញាក់ដោយសារភាពត្រជាក់ឬក៏ដោយសារជំងឺ trouble sleeping ការមានបញ្ហានៅក្នុងការគេង stuffy nose nasal congestion ពាក្យទាំងពីរនេះមានន័យថាការតាំងច្រមុះ loss of taste or smell ការបាត់បង់ការដឹងរសជាតិឬការដឹងក្លិន fatigue ការមានអារម្មណ៍អស់កម្លាំងល្ហិតល្ហៃឬខ្សោយឥតឈប់ឈរ pale lips បបូរមាត់ស្លេក blood in stool ឈាមនៅក្នុងលាមក